បងប្អូនបានជួបនៅក្នុងកំ pl ាយរបស់ CTN លើកយករឿងកំ pl ាយមួយដែលក្រោមចំណងជើងថាចំណេះជាបងឯងចាំមើលថាតើចំណេះជាបងឯងនេះមានអត្ថន័យយ៉ាងណានៅពេលនេះសូមជួយទស្សនាបងប្អូនដូចតទៅគេនឹងកំសួរខ្ញុំពេលខ្ញុំសោះកណាដាក់មោគ្នាហើយកុំឲ្យស្មានគេប្រាប់ហើយអរគុណគ្រូសាមាមេទូរស័ព្ទអស់នេះមេរៀនអីនេះសូមលេខទូរស័ព្ទអាណាគាត់មេរៀនចូលទៅធ្វើទូរស័ព្ទអាឃើញគ្រូបរៀនឆ្កែប្រាក់គ្នាកាលអញដឹងអាតែម៉ោងតែអញហ្នឹងគូតែអញហ្នឹងចង់កិច្ចសាលាទៀតអាអើឯងមិនកិច្ចមិនដើរមកជាងងប់ហើយភ្លឺភ្លឺមកវិញថ្ងៃមុនអញមិនចូលរៀនណាហើយអញមកដល់សាលាលេងជាសងសាអញគេបួលអញទៅអីទៅញ៉ាំពូតញ៉ាំនេះជាស៊ីស៊ីតាទីពូតនៅព្រៃលឿនយើងមានសិទ្ធិវិធរជាស៊ីស៊ីទៅអញមានលុយតែ 12,000 ទេអឺដល់នេះសងសាអញនាំអញទៅញ៉ាំពូតទៅដល់កន្លែងពូតឯមើលមានញ៉ាំពូតណាវាហៅហូបមក5មុខឯមើលភ្នែកអញនៅក្រោមឃ្លៀភ្នែកលុយអញ12,000ឯងតែបើញ៉ាំហើយហើយអញមិនលុយគេតែគឺល្បាច់បាច់អញដឹងអញរត់ទៅខ្នល់គេលោបានឡានប៉ះតិចតិចយកលុយបងអញរត់ត្រេតអានោះមានប៉ះតិចបងងាកបុកអញមកមើលផាំងទៀតផ្លោយណទៅចូលអាឆ្នាំងស៊ុបគេកំពុងអស់លីងអញទៅអាយយ៉ាងដែរតគេមកអញអត់លុយចឹងគេអញថាពងរត់ចូលឡានឲ្យឡានបុកមកបានលុយចឹងដែរតទៅពេលអញរត់ទៅមានតដល់ឡានណាឆ្កែខំអាយះជើងអស់ទុយមើលឆ្កែទៀតគ្រូយើងគ្រូយើងនឹងប៉ុនឆែកកតាបអញកតានោះឆែករាល់ថ្ងៃអូពេលថ្ងៃមុនអញលេងអញដឹងគាត់កណ្ដឹងមកឆែកទៀតហ៎ប៉ុន្តែលោកទៀតមែនពុតវោកលោកខ្វាច់សិតចាមរៃហ្នឹងណាកែនិយាយគេកែបងអើយនិយាយទៅគ្រូឲ្យអញធ្វើមេរៀនទៅធ្វើនៅផ្ទះគេហៅគេធ្វើមេរៀនកើតដែរអីគេ homework ទៅអូអាហ្នឹង homework អាហ្នឹង homework ហ្នឹងឆ្លងអុយអូនពងធ្វើ homework មកដែរអញធ្វើហើយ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 ធ្វើធ្វើហើយណាអញយកទុកទូទុកទូឲ្យអញច្រឡំយកបាញ់មួយប្រៃជួបាត់ដល់ពេលអញយកមកកែអញច្រឡំអាប្រូលអញមិនយកទៅយកប្លង់ដីមកយកទៅឲ្យគ្រូកែ10ពិន្ទុត្រូវតែកែគឺមិនអាប្លង់ដីហ៎ចាដល់ណាហើយអញហ៎និយាយរឿងគ្រូចឹងថ្ងៃមុនណាមើលអញមិនអត់ចេះមេរៀនហ្នឹងស្ដីឲ្យអញមុខគេហ៎ត្រូវសោះស្អីស្អាតស្អាតដែរអញអញខ្មាស់គេដែរយកសលៃញុកជាមកញុកអត់ចិត្តអីអញខឹងពេកយកឡាយមកឡើងកាប់ដងទម្លាក់មកដងនៅសាលា5ដើមហ្នឹងអើអញកាប់ទម្លាក់កាប់ទម្លាក់ព្រលឹមឡើងគ្រូចាប់អញបានហើយបានឆ្ងល់ហីតែចាប់បានអញនេះអញធ្លាក់មកលើដើមដងត្រឡប់ទៅហ្នឹងបានចាប់បានហ្នឹងមកអញដែរសង្ខារទៅណាដឹងអីអាពួកនោះសង្ខារអីអត់ព្រមទៅដើរលេងដែរអីទៀតទេចាំមកសុំបើកមាត់អីអីសេរីចេញហើយទៅសង្ខារទៅទុកអស់ឡាយណាទៅរត់សំទោសតាបងទៅណាអើមកអីយ៉ាតែអ្នកឯងឯងតាអីយ៉ាតាប្រទីបអបសម្រទេអេនឹងប្រងអឺអាយខណែមកខណែមកណាបាណាបាអឺតាប្រទីណាបងអីអញបលឺភ្លើងហើយលោកអបាយលឿននឹងហើយ memory full បដាហើយពួកបងឯងថៃហាថតថតរូបខ្ញុំមិនជាប់ចង្រិតឯងបដិពួកបងឯងថៃឡងតែតែក្រោមវិញខ្ញុំឈៀងតាមកាក់ខ្ញុំតាជួយលើកបងឡើងទៅមើលម្ចាស់អូនឡើងមកហានីទេស្ដាចាន់អូនអូបងមីនុបអូមីនុបអីចេះមើលបងមីនុបមើលពួកនេះពួកនេះពួកអាកាំងនេះបាយនេះអីស្អីអីស្អីអញអាកាំងលោកមីនុបបងបាត់បាននេះអាកាំងនេះមានអាកុកអឺគ្រូសមណាមកយើងពួកយើងមិនបាច់ចាំប្រឹងរៀនដូចគេដូចកភីមិនណារៀនយកមុខយកមាត់អានប្រយោជន៍អីណាបាយមកឯមុខគេអានអីណាពេលមកពេលខ្ញុំទៅលេងផ្ទះវាទៅសរសៃផ្ទះវាមាន free wifi ហ្នឹងគ្មានអីបើក Facebook មើលចាពេលមកអញអញមើលមួយមើលអមេរៀនកាលថ្ងៃបងឯងជើងទៅបានមកនិយាយគេសិនអូចាំគ្នាច្រឡងពីអញក៏បានដែរណែនិយាយទៅក្តៅចិត្តថ្ងៃមុនណាដល់ចិត្តរឿងអី
ច្រេងណាកុំមកអញថតពួករក់ហេខំរៀងខំសូត្រអីនោះមកលេងនេះមកសុបាយប្រុសច្រានណាកុំអាចចង់និយាយផ្លែតថ្ងៃមុនណោះកោចង់ងាប់ណែប្រុសស្រស់ថ្ងៃមុនណោះបីអ្នកហ្នឹងណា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 បីអ្នកហ្នឹងគ្នាស្គាល់សពខ្លៃហ៎ស្ដាប់ខ្ញុំនិយាយសិនខោស្គាល់សពខ្លៃហ្នឹងអាភីមចុះឯងគេមកគេអាចភ្នែកណែឯងកុំឯងឈប់ស្គាល់សពខ្លៃហ្នឹងថៃបងឃើញខ្ញុំស្លៀកវែងឯងដោស្លៀកវែងណាហើយថ្ងៃមុនខ្ញុំស្លៀកខ្លៃអញ្ចឹងនឹង3អ្នកហ្នឹងធ្វើធ្វើជ្រុះបីឯងមើលហ្នឹងអើខោចថាណាខ្ញុំដឹងថាគ្នាសំណាងឲ្យគ្នាទៅបៀតតន់ណាហើយជ្រុះសំណាងមកអូអូនឯងពីណាមិនស្រីអើឯងឯងបងមិនប្រុសអើបងវាយើងយើងមិនចូលគ្នាមកទៅបងឯងមិនចូលគ្នាទេបងឯងបោះឲ្យឡើងឯងអូអូស្រាច់ចាញ់រៀនសូជុំរៀបសួរលោកគ្រូអើលីបម៉ោងកណិតដល់ម៉ោងខ្មែរអត់ចូលបបួលគ្នាមកញ៉ែបបែតាមផ្លូវលោកគ្រូសួស្តីណែបងនេះបងនេះសួស្តីលោកគ្រូសួស្តីអូយល្អឯងកូនសាសហេឯងគឺខ្លាចជួបមកណែណែណែប្រាប់អញ្ចឹងណាបងចុះប្អូនឯងមកមកមកញ៉ែគ្នាឯងតាមផ្លូវតាមលោកគ្រូខ្ញុំមិនញ៉ែទេ3អ្នកហ្នឹងណែមកមកញ៉ែខ្ញុំខ្លួនឯងទៅខ្ញុំមិនញ៉ែណាណាអាពុកម្ដាយខំឲ្យលុយយកមករៀនសូត្រមកសិក្សាឥឡូវគ្រូសួរមើលគ្រូគ្រូបើសាប់មកគេអូបើសាប់ជួយខ្ញុំគ្មានកំណើទេតែអត់ដឹងឲ្យមើលព្រីអត់ខោគេទេឃើញឯងបោតឥឡូវលោកគ្រូសុំសួរបន្តិចសំលៀកបំពាក់ស្បែកជើងខោនាឡិកាចិញ្ចៀនទូរស័ព្ទហ្នឹងបានពីណាមកពីផ្សារម៉ែឪទិញឲ្យម៉ែឪទិញឲ្យគាត់បានមកពីផ្សារដែរហើយលោកគ្រូឯងមើលមករៀនស្លៀកខោអញ្ចឹងមកលោកគ្រូឯងមើលពីផ្សារក៏ដោយសឹកតែពីលួយអាពុកម្ដាយយើងតែខំម៉ែម៉ែឪធ្វើអីម៉ែពុកខ្ញុំមិនតូចតាចណាធ្វើអីពីផ្សារធំណាស់ទាំងម៉ែទាំងឪធ្វើអីគេធ្វើអីអាពុកខ្ញុំលក់ពេលប៉ោងម៉ែខ្ញុំលក់នំកោតោះតែនិយាយទៅលោកអ្នកទៅប៉ោងដល់ទីផ្សារតូចចង់ជីហែងដល់ហើយហើយអញទេចាញ់ដៅអញទេអើអីគេដុតខ្មោចហើយតែខ្លាំងមិនថាអីមិនថាគ្រូតាងាប់យាយអញលោកដុតចុយពេញផ្ទះឡូវណែឃើញហ៎អាពុកភាក់កង់លូពេតប៉ោកឲ្យចង់ស្័យហើមកលីនេះនេះម៉ែខ្ញុំហ៎ម៉ែខ្ញុំខាងស្បៀងអាហារពិភពលោកអីគេឈ្មោះគេពិភពលោកហ្នឹងដាំបាយលោកឲ្យវត្តឃើញហ៎ម៉ែអត់គាត់ខំណាស់ភាក់កង់តាំងពីលក់អាកោលក់តកូនខំដើម្បីឲ្យកូនមកសិក្សាអាកន្លែងមកដើរញ៉ែប្រប្រែតាមនោះតាមផ្លូវសាធារណៈភៀវអន្តរជាតិគេមើលមកវាអត់សង្ឃលោកគ្រូលោកគ្រូអៀនលោកគ្រូស្អីអេលោកគ្រូមកធ្វើម៉េចដាក់គ្រូលោកគ្រូមានសិទ្ធិបដៅខ្ញុំនៅសាលាទេក្រៅសាលាខ្ញុំអើយធម្មតាធម្មតាលោកគ្រូចេះតែចោតទេថាគេដើរញ៉ៃគ្នាមិនឈើញ៉ៃធម្មតាតែមានដៅណាអើមែនហ្នឹងអើអាយវាបាត់តបាយវាបាត់តដាប់ធ្នាប់សង្គមរបស់បានជាកូនខ្មែរហូតលើកកូនសិស្សកំពុងតែវ័យសិក្សាណាដាក់ប្អូនតែមិនខ្លាចឥឡូវហ្នឹងចិត្តដល់ថ្ងៃប្រឡងទៀតខំមើលមេរៀនដើម្បីប្រឡងហើយខ្ញុំឯងនឹងចាំអស់ហើយខ្ញុំឯងក៏អញ្ចឹងដែរសាប់កុំមួយ3អ្នកនោះស្មើល្អណាស់ឯងគ្រូលាទៅហើយជើងឯងស្អីស្អីតាស្អីស្អីគ្នាយកមកផងហេខផងស្អីស្អីគ្នាឯងដើរស្អីគ្នាឯងចាំមិនគួរថ្នាក់បានណាជួយខ្ញុំមិនទៅធ្វើតាមពីអ្នកឯងទេតែជាមួយប្រុសប្រុសមានបញ្ហាឯងបានផលផលជួយអូយបើតាបបាក់មកដល់របស់អត់ទេចាប់គូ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 ត្រូវមកតើចាប់ត្រូវមកនេះចាប់គូមកត្រូវមកបើអត់គូខ្ញុំអញជើងយើមកដោតុកអីឈប់អង្គុយចិត្តមួយម៉ាន់អ្នកហ្នឹងទៅដោតុកឲ្យគ្នាល្អណាស់សុំគ្រូដោថ្នាក់វិញបបាក់ចិត្តចេះសើចទៅវាលោវាសប្បាយខ្លះបើយើងមិនសើចទេវាអាយុខ្លីអើយអត់ជាប់យ៉ាងនេះរាល់ថ្ងៃបបាក់ចិត្តនោះបបាក់អីអីយ៉ាងបែឈួតសើចហេវាហួសចិត្តហេសើចស្អីអញសើចអីអញដឹងអញនឹងសើចស្អីអាខ្ញុំសើចតាមឯងទៅមិនគិតជួយគ្រឹកគ្នាទៅគិតដល់សើចអញម
มาจูบงาครอยจังเลยเย้ประเดี๋ยวปนเขี้ยสามสายสัตว์ชนะไม่ไอ้เย้ห้าได้ลังห้าจึงเย้ไอ้ไปสู้อะไรแต่มือหันนี่อ่ะขยมวิ่งอิสระหันนี่กุยมาสมนอบไอ้หัวไอ้ปะบะจัดโกนอัดฮะยมปราบไอ้ถักยมโจไอ้นังงาชมแม่มือแม่มือพี่ใบไงปีไปง่ายปากชิมใส่ล้างชิมผมกาผมเนตตาไม้ยมปลาตาชิมยมชิมไทรโนนะชิมยมปุ่นโปขยมคือท่าเมียนโกนเตอร์คือท่าเมียนปัญญาฉลาดบินไปเจ๊ตั้งไงแต่อ๋อแม่ไปชิมไอ้เนี่ยปลาหอยชิมไอ้ชิมใส่ชิมยมชิมโอ้อ้าวชิมโอ้บันเตอร์มือไอ้ชิมเซนให้เซนังไงอ่ะเซบอกโอ้ดังมันโอโนโอ้โนใส่กี่ไอ้ตาดาดาดาโอ้โนนายตะเปะอากรมใจเลยสาวจะมวยขย่มติ๊กมังควัดลาตะเปะแล้วจ้องมาจ่ออ่ะจะจ้องมาจ่อจ้องไหมจ้องมาจ่อแล้วจ้องไหมฮะไม่จ้องไหมเออเมียนฮะเลื่อมอะไรเออมาจ้องคือโอ้โนอยู่ส่งกระพริบกระพริบอันนี้ว่าไอ้บัดเอาโกนเหมือนบ้านอ่ะชงอะไรนะชงอะไรแบบนี้นะมาอ่ะผมโอ้สะเพอตัวมือมาดูบาซีมาบาดละก้นเอาปุ๊กเอาปุ๊กเพิ่งเอาก้นดูบาซีมาดูบาซีอันเอ้ยให้จงเจงตัวครูนไอ้ได้ปะปันนาปันนายละก้นนะอันอ๋อปีปะเต้าเหมือนจังเต้แม่วีไอ้กูเชี่ยวไอ้เบียนจังเบียนจังไปกัดตะลอกเนี่ยนะแต่ไม่ได้ยอมนะอ๋อขึ้นไปกัดเต้ไปนาได้วิปซ้อมเลยถึงปีนึงกาเยิงกาขยมอดหินซ้อมเน็กหนึ่งสกขมายยืนเนี่ยนั่นซ้อมเน็กหนึ่งเอาสันลี่อ่ะเอ้ยไปจำเบนแทนเอาไม่เลยลองไอ้จะมาลองใส่ยาเอ้ยอาชายก็ลองไอ้กระตับเดียวเลยอันเนี้ยเอ้ยมึงไอ้เก๋ลุยลองตู้เอ้ยสามดอลลาร์ลุยลองเลยไอ้เก๋ลุยลองไอ้อันเดียวเอ้ยหัวไอ้ตุ้ยพองไวเอ้ยมา